มโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะចា៎សាមញ្ញយើងនិយាយអំពីកាយបស្សតិចិត្តបស្សតិដល់កាយលហូតាចិត្តលហូតាហ្នឹងក៏អត់មានអីផ្លែកគ្នាដែរណាខុសគ្នាតែពីពាក្យថាស្ងប់និងពាក្យថាស្រាលទេមែនតើណាសេចក្តីគ្រប់យ៉ាងដូចតែគ្នាហ្នឹងតោះអញ្ចឹងយើងទៅលឿនលឿនតិចទៅកាយលហូតាចិត្តលហូតាលហូណូភាវលហូតាភាវរិហតកើតលហូណូនៃភាពស្រាលតាមបែបអាភាពស្រាលហ្នឹងគឺភាពនេះមកពីភាវៈហ្នឹងហើយចាប់លៃភាវៈនឹងភាពហ្នឹងគាត់តែផ្លាស់វោជាពោទេយល់ទេវៈជាពៈអត់ទេភាពភាពហ្នឹងមកពីលៃថាភាវៈភាវៈហ្នឹងប្រែថាហេតុកើតប្រែថាសេចក្តីអីចឹងទៅនៃភាពនៃសភាពស្រាលលហូតាឈ្មោះថាលហូតាកាយាសៈលហូតាតោះអានមកណាអត់មានអីប្របាក់ពយល់ផងតោះអានអស់គ្នាกายัสสะและหูตา
បានប៉ុណ្ណឹងសិនយើងមកមើលពាក្យដែលលោកមកប្រាប់ហ្នឹងបើកលើបល័យហ្នឹងលើប៉ុណ្ណឹងយើងប្រាប់ថាម៉េចកាយចតៈណាលោកតាហ្នឹងគឺមានកាយចតៈគរុតាសមលក្ខណាមានការសម្យប្រែថាឧបសម្យប្រែថាស្ងប់ណាចតៈមានលក្ខណៈវាចូលទៅធ្វើឲ្យស្ងប់នៅអីគេភាពធ្ងន់របស់ចេតសិកហ្នឹងចិត្តយល់ហើយអញ្ចឹងចេតសិកណាដែលធ្ងន់ទេនិមិត្តៈពេលដែលវាកើតឡើងយើងធីងធូងធីងធូងធ្ងន់ណាអញ្ចឹងប្រសិនណាបើវាកើតមហាកុសលកើតឡើងមហាកុសលដែលមានកាយលហុតាចិត្តលហុតានទៅឌៀលជាមួយនឹងឌៀលនឹងប្រះដោះស្រាយទៅដោះស្រាយជាមួយនឹងធនមធៈហ៎វាចែកគ្នាដោះស្រាយហើយដល់ពេលមិនសិនមិញបាសទ្ធិវាដោះស្រាយជាមួយឧទ្ធាចៈហ៎អញ្ចឹងអានេះក្នុងក្របខណ្ឌកាមស្អើឲ្យទាន់ណាក្របខណ្ឌកាមមានន័យថាក្របខណ្ឌកាមដូចគ្នាទៅព្រោះយើងការលះកិលេសវាមានសន្តានរបស់វាវាមានរបៀបលះកិលេសដោយតតាំងកបហានមានន័យថាមួយខណៈដោយមហាកុសលនិងលះដោយឈានគេហៅវិខំបណបហានយល់ទេនិងលះដោយសមុច្ឆេទយល់ទេការកាត់កិលេសហ្នឹងដាច់ផុតអញ្ចឹងប្រសិនគេកំពុងនិយាយនេះគេនិយាយអំពីចេតសិកណាវាទៅដរិចជាមួយនិវរណធម៌ឬក៏ហាអកុសលណាតោះខ្ញុំនិយាយណាកាយយើងរៀននៅក្នុងចិត្តបរិច្ឆេទអញ្ចឹងចិត្តបរិច្ឆេទនៅពេលដែលយើងរៀនអំពីអង្គឈានវិតកៈកម្ចាត់អីគេកម្ចាត់ថេណមិតធៈយើងទៅមើលមើលមិនជឿអញ្ចឹងបើសិនក្របខណ្ឌនៃវាដើរតួជាអង្គឈានគឺវិតកៈវាកម្ចាត់ថេណមិតធៈយល់ទេជឿអត់ទេមានន័យថាវិតកៈវាឡើងញ៉ាំងសម្បយុទ្ធធម៌ឲ្យឡើងកាន់អារម្មណ៍រហូតអញ្ចឹងថេណមិតធៈមួយដេកកើតទេអត់ទេឃើញអញ្ចឹងដល់ខ្ញុំចង់បញ្ជាក់ប្រាប់ថាដល់មកកន្លែងនេះស្រាប់តែយើងមករៀនអីគេមករៀនអំពីកាយលហូតាចិត្តលហូតាស្រាប់តែឃើញលោកគ្រូអមៃក៏ចេញកាយលហូតាចិត្តលហូតាកំចាត់នៅថេណមិធៈកាញ់កាលោកគ្រូរៀនលើកមុនថាវិតកៈអ្នកកំចាត់ថេណមិធៈមែនទេខ្ញុំខ្លាចយើងយល់ច្រឡំកន្លែងនេះខ្ញុំបញ្ជាក់ថាអានេះគេនិយាយក្នុងក្របខណ្ឌមហាកុសលក្របខណ្ឌកាមាវចរៈចិត្តវាជាអ្នកកំចាត់អានោះនិយាយចិត្តឈានចិត្តជាអ្នកកំចាត់យល់ណាខុសគ្នាណាតោះណាទេមើលតោះមែនតើណាកូនសិស្សទាំងអស់នៅខ្លះតាទៀតនៅខ្លះណាអត់យល់ណាសួរអាខ្លះណាសួរមកឆ្ងល់ណាបាទសួរអាខ្លះមែនខ្ញុំតន់ណាខ្លះថាថាអត់តន់តន់អត់តន់កន្លែងណាប្រាប់មកប្រាប់វិញមើលហ៎អត់តន់មិនខ្ចបញ្ចេញ feeling មកបញ្ចេញអារម្មណ៍អត់តន់កន្លែងណាពូសាក់ពីនេះ
បាទទាំងពីរណាជាចិត្តសក្ដិដូចគ្នាអាយុលសនូក៏សួរវិញខ្ញុំនិយាយកាយចិត្តហ្នឹងក៏ជាចិត្តសិទ្ធហើយអាចកាហ្នឹងក៏ចិត្តសិទ្ធដែរហើយអីបានចិត្តសិទ្ធដូចនេះវាអាចចាត់គ្នាបានម្ដងវិញអញ្ចឹងអញ្ចឹងមែនចុងតើមានអ្នក translation ធ្វើអាស្រ័យទៀតហើយញ៉ាប់ដែរអូខេហ្នឹងហើយនៅជាប់ត្រូវដោះស្រាយកន្លែងជាប់ហ្នឹងដូចយើងជាប់ស្មារតីឲ្យគេច្បាច់ច្រើនទៅវាជាអូខេគេក៏ស្រាប់ខ្ញុំឲ្យតាន់ណាបងគេកំពុងនិយាយអំពីរៀនអំពីចេតសិកចេតសិកជាគ្រឿងផ្សំហ៎របស់ចិត្តហ៎ឧទាហរណ៍ថានៅក្នុងគ្រឿងផ្សំរបស់មុខម្ហូបមួយគេថាដាក់ពណ៌អាលាមៀតទៅវានឹងឡើងពណ៌លឿងអញ្ចឹងវាបាត់អាស្លែស្លែខ្លះទៀតដែលវាមាននៅក្នុងវាអាពណ៌លឿងនឹងវាលិចឧទាហរណ៍អញ្ចឹងណាដូចគ្នាដែរនៅពេលដែលយើងចិត្តលហុតានេះវាជាគ្រឿងផ្សំមួយបែបអញ្ចឹងនៅពេលដែលលហុតាដែលមានកាយលហុតាចិត្តលហុតាហ្នឹងកាយវាធ្វើការដរិចជាមួយសម្បយុត្តធម៌ដតីដែលជាចេតសិកដល់ពេលចិត្តវាធ្វើដរិចជាមួយចិត្តនោះយល់ទេវាជាតួចេតសិកដូចគ្នាប៉ុន្តែអាមួយទៅធ្វើការមួយចេតសិកដូចគ្នាអាមួយទៅធ្វើការជាមួយនឹងចិត្តអូខេអញ្ចឹងអាពីរហ្នឹងគេកំពុងប្រាប់ថាវាទៅដោះអីគេអាពីរនឹងចូលនៅក្នុងមហាកុសលចិត្តម៉ោងណាអាពីរនឹងហើយជាអ្នកធ្វើកុំឲ្យយើងមួយដេកឲ្យមហាកុសលចិត្តយើងនឹងវាធ្វើការកើតអញ្ចឹងអាពីរនឹងឯងវាទៅដោះស្រាយជាមួយថេណមិទ្ធៈហើយបងអាចឆ្ងល់ថាហាអាថេណមិទ្ធៈជាចេតសិកហ្នឹងមែនទេចុះអាចិត្តលហុតាមកដោះស្រាយអីជាមួយចេតសិកកើតដែរថាគេនិយាយតែចេតសិកមែនប៉ុន្តែសួរថាចេតសិកនឹងកើតអត់ចិត្តកើតទេអត់កើតទេអញ្ចឹងគេមិនបាច់និយាយថានឹងចិត្តដែលមានថេណមិទ្ធៈទៀតទេយល់ទេគេហៅនិយាយដោយអវិណាភាវនៃមានន័យថានេះការនិយាយអញ្ចឹងវាគិតឲ្យរួចត្រូវនិយាយរឿងចិត្តទេយល់ទេអញ្ចឹងមានន័យថាទោះបីជាគេប្រើពាក្យថាជាបច្ចនិកធរជាសក្ដិត្រូវនៃថេណមិទ្ធៈមានន័យថាចិត្តដែលប្រកបដោយថេណមិទ្ធៈហ្នឹងក៏ជាវាជាសក្ដិត្រូវដែរមិនមែនសក្ដិត្រូវត្រឹមតែថេណមិទ្ធៈទេយល់ទេបងប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់ខ្ញុំមិនចង់បញ្ជាក់អញ្ចឹងទេខ្ញុំចង់បញ្ជាក់រឿងផ្សេងទៀតខ្ញុំចង់បញ្ជាក់ថាកាលយើងរៀនអំពីចិត្តនោះកាលយើងរៀនអំពីអត្តរបស់ពាក្យថាឈានដែលប្រែថាកំចាត់ឬដុតកំឡោចនោះគេប្រាប់ថាវិតកៈអង្គឈានវិតកៈហ្នឹងវាកំចាត់ថេណមិទ្ធៈយល់ទេខ្ញុំខ្លាចបងច្រឡំអានេះទេតែបងចេះឆ្ងល់អាផ្សេងកើតល្អដែរខ្ញុំខ្លាចច្រឡំថាចំលោកគ្រូកាលលោកគ្រូរៀនមកឃើញថាវិតកៈជាអ្នកកំចាត់អីគេថេណមិទ្ធៈហ្នឹងតែវិតកៈនោះមិនមែនវិកកកើតមហាកសលទេវិតកៈកើតជាមួយឈានចិត្តរូបាវចរៈអរូបាវចរៈនោះបានវាមកកំចាត់ជាមួយនឹងថេណមិទ្ធៈនេះបានដោយវិខម្បនៈបានមានន័យថាដោយការលះបង់ធ្វើឲ្យអានិវរណធម៌នឹងអត់កម្រើករយៈពេលយូរយល់ទេប៉ុន្តែអានេះលះដោយមួយខណៈមួយខណៈមកផ្លែតមកផ្លែតអញ្ចឹងគេចង់បញ្ជាក់ប្រាប់ថាតើសមាសធាតុអីដែលទៅកំចាត់ថេណមិទ្ធៈនៅពេលដែលមហាកុសលចិត្តកើតដែលដរិចជាមួយថេណមិទ្ធៈគឺ
កាយលហូតាចិត្តលហូតាសមាសធាតុអីដែលទៅដរិចកើតជាមួយនឹងអីគេឧទ្ធចៈរវើរវាយគឺបស្សតិកាយបស្សតិចិត្តបស្សតិតន់ណាប្រកាន់កាមកាមនឹងគឺសំដៅលើមហាកសលយល់រកឈានរូបាវចរៈចិត្តអរូបាវចរៈចិត្តយល់អត់ទេមកអត់យល់ទេស្រីនេះយល់តាគ្រូចាយល់មែនយល់ទេយល់មែនតាចង់បានប្តីអត់គាត់យកប្តីខានមករៀនដែរអញ្ចឹងគេផ្សេងមានប្តីគេមករៀនមកទាំងពីរផងអញ្ចឹងរកប្តីណាមករៀនធម៌ទៅណាមិនដឹងទៅពេលនោះយកវិជ្ជាដែរមករៀនធម៌មកអូខេតោះអញ្ចឹងយកឡើងកន្លែងនេះតោះទៅមុខទៀតហេដោយសារពាក្យលហុនឹងប្រែថាស្រាលវាធ្វើឲ្យស្រាលដល់ពាក្យកាលណាយើងកើតថេណមថាវាធ្ងន់ណាធ្ងន់អញ្ចឹងហើយអានឹងជាអ្នកអាដាក់អធិស្រាលទៅបាទអធិធ្ងន់វាកំចាត់ទៅឧទាហរណ៍ដូចយើងរៀនវិទ្យាសាស្ត្រកាលពីក្មេងខ្ញុំភ្លេចបាត់អស់ហើយពេលនៅក្នុងសីតណ្ហភាពមួយដែលក្តៅយើងធ្វើម៉េចយើងបន្សុតអានឹងឲ្យនេះទៅអាតិចៈវាមកអមណាហើយដល់ពេលពួកអ្នកផលិតសិនចៈវានៅឃើញអស់ហ្នឹងវាបាញ់អាក្រះតិចហ្នឹងមកច្រើនទៅអានេះវាច្រើនមកវាលុបវាលុបអាក្រៅហ្នឹងកាក្រៅចំហាយក្តៅចេញអញ្ចឹងដូចគ្នាដែរយើងដាក់លហុតាមកឲ្យតែច្រើនមកកាយលហុតាចិត្តលហុតាឲ្យតែច្រើនមកធនមធៈហ្នឹងអត់ធ្វើការកើតទេយល់ទេដូចវិជាសាស្ត្រទៅណាមានការជន់ឈ្លីនៅភាពធ្ងន់ទូនទីវាគឺជន់ឈ្លីនៅរបស់ធ្ងន់ប្រមាណចេតសិកហ្នឹងគឺប្រើពាក្យជន់ឈ្លីទាំងអស់យល់ទេមានការជន់ឈ្លីបល័យហៅម៉េចនិមតនៈនិមតនៈហ្នឹងប្រែថាជន់ជន់ឈ្លីនិមតនៈរសមានការជន់ឈ្លីនៅភាវៈនៃភាពធ្ងន់ទាំងជាទូនទីមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគីវចរដោយភាវៈនៃការមិនយឹតយូរមានកាយនិងចិត្តជាហេតុចិត្តហើយជាសក្តិត្រូវរបស់អីគេធម្មធៈតោះទៅមុខទៀតលក្ខណៈរសអីហ្នឹងយើងអានមកហូហែមកយើងអានពាក្យអកុសលហ្មងទៅអកុសលធម៌ទាំងឡាយមានការងប់ងុយនិងខ្ជិលច្រអូសព្រោះតែការគ្របសង្កត់នៃធម្មធៈឲ្យអកុសលហ្នឹងឲ្យតែធនមធៈចូលមកមកក្នុងអកុសលហ្នឹងអកុសលខ្លះអត់ខ្ជិលទេណាចាតែមានតែអកុសលធនមធៈទេតែធ្វើឲ្យខ្ជិលយល់ទេអកុសលវិរិយៈមានខ្ជិលណាវិរិយៈកើតក្នុងអកុសលហ៎កើតកើតមិនខ្ជិលទេកើតមកអសារណាយើងរាល់ថ្ងៃហ្នឹងពេលដែលយើងមានវិរិយៈហ្នឹងមកខំទៅធ្វើការរកស៊ីជួញដូរចាមែនទេវាកើតរួមជាមួយលោភៈអញ្ចឹងមិនមែនអកុសលសតែខ្ជិលទេអបថាវាខ្ជិលរហូតយើងដេកបានរហូតនោះមានអីវាមានសឹកឲ្យផលណាតែមានចឹងណាយើងអាសាធ្វើវាដោយកាយផងដោយវាចាផងណាព្រឹកមិញព្រលឹម
អល់មិនទាន់បានអីខ្ញុំទៅទៅគេទៅឯងហ្នឹងនឹងនិយាយថាអូឡើងម៉េចចឹងបានណាមានកូនសិស្សឆ្លាស់ចេះសំណូមពរថាងកុំអោយចេះកុំអោយចុះវាអត់អោយចេះអត់អោយចុះមិនកើតបើអាធិធនឹងវានៅមានយល់ទេទីការយើងនិយាយពយល់ពយល់អារឿងស្រួលយល់សោះយើងគិតថាស្រួលយល់ក៏អត់យល់យើងមិនមហាកសលយើងរុញទៅឲ្យកើតទោសៈមកពេញមែនទេណាតែងាយតាមតន់យល់អូខេអកុសលធម៌ទាំងឡាយមានការងោកងុយនិងខ្ជិលច្រអូសព្រោះតែការក្របសង្កត់នៃថេណមិទ្ធៈក្នុងចន្លោះពវាំងកចិត្តទាំងឡាយការកើឡើងនៃវិធ័យចិត្តមានលក្ខណៈយឺតយ៉ាវហ៎តែមានថេណមិទ្ធៈហើយវារត់តែធ្លាក់កាន់ពវាំងទេអញ្ចឹងវិធ័យចិត្តវាធ្វើការយឺតយ៉ាវចំណែកឯធម៌ទាំងឡាយដែលជាសោភណៈវិញនេះម្ដងសេះអសនោសនោតិចចាប់ដើមនេះទៀតតែងតែមានលក្ខណៈរហ័សរហោហ៊ួនកាយលហុតាកំចាត់បងនៅការយឺតយ៉ាវរបស់ចេតសិកចិត្តលហុតាតែតែកំចាត់បងនៅការយឺតយ៉ាវរបស់ចិត្តដីកាទាំងឡាយមិនមែនខ្ញុំបញ្យល់ទេដីកាបញ្យល់យល់ដែរចាប់ដើមចេះមើលនេះអនាគតអាចធ្វើអ្នកគ្រូបរៀនបានណាចែចង់ចែចង់ហើយកុំឲ្យនេះតន់បានធ្វើអ្នកគ្រូតែគាត់បានធ្វើអ្នកគ្រូក៏លែងនេះចែចង់គាត់លែងកើតហើយជាងការគាត់មានឧបនិស្ស័យដល់ពេលឥឡូវចែចង់អត់ចេញទៅពេលនៅសិស្សដល់ពេលធ្វើអ្នកគ្រូអាកូនសិស្សណាមតំណងមកចែចង់ម៉ាច់ក៏មានដែរចាំមិនគាត់អ្នកគ្រូធွာឲ្យបានមកឆ្លាញ់គ្នាអីចឹងថាមិនបាននៅមានណ៎ខ្ញុំល្បីរឿងខ្ញុំអត់ចាញ់ឈ្មោះឯងល្បីម្នាក់ឈ្មោះដូចខ្ញុំដើរតាមលោកគ្រូអក្យឈ្មោះដូចគ្នាទៀតចាសថាដើរគេឃើញស្រួលរួមចូលឡើងលែងឲ្យប្រពន្ធចាស់ចោលទៅយកប្រពន្ធថ្មីឲ្យគេច្រឡំមកខ្ញុំតែខ្ញុំលែងប្រពន្ធទៅយកប្រពន្ធថ្មីចេញឈ្មោះដូចគ្នាហ៎ដល់ចឹងទៅអាហ្នឹងរាប់អានបងប្អូនធွာធ្វើបន់មួយគ្នាញញមើលអានាងនេះតំណងជាងពុនអញមួយប្រោចមែនទេហើយនោះថាអូអ្នកមានធွာដើរធ្វើបន់មួយគ្នាអ្នកមានធွာតំណងដែរអាម៉ាច់កុំលេងសើចអីសោះមិនបានទេអញ្ចឹងមកខ្ញុំជួយនិយាយថាកុំនៅក្បែរគ្នាអីសោះស្រីប្រុសនេះមិនបានទេយល់ទេមិនបានទេពីមានអាធិធឆក់នឹងវិញនៅយល់ទេបើយើងកម្ចាត់ធិធឆក់នឹងអស់ហើយមានអីឬខ្លួនហើយតែវាអត់មានកម្ចាត់ណាអញ្ចឹងមើលតំណងដែរតំណងដែរឃើញអ្នកគ្រូគប់ឆ្លាតក៏ចេះមានបញ្ចំណេះដឹងអីចឹងទៅអាកន្លែងហ្នឹងវាចេះឆ្នៃវារកកន្លែងតាលោភៈកើតវារកកន្លែងឆ្លាញ់ទាល់តែឃើញអាតបៅក៏វាមើលឃើញស្អាតដែរយល់ទេបើទូស័កអត់ទេរកកន្លែងទើសទាល់តែឃើញអាគេធ្វើល្អមិនក៏វាទៅរកកន្លែងទើសទាល់តែបានអ្នកគ្រូហ្នឹងល្អតែទាស់សក់កញ្ញាញ់អាទូស័កអូអ្នកគ្រូបាទលោភៈវិញថាអូអ្នកគ្រូហ្នឹងសក់ក៏ស្អាតណាស់ណកញ្ញាញ់ស្អាតណាស់កញ្ញាញ់ស្អាតវាចឹងហ៎យល់ហើយនឹងស្តាប់ឋានមែនតើណាចុះខ្ញុំចេះបរិញ្ញាស្តាប់ឋានតិចតិចហ្នឹងបានវគ្គមួយទីអត់ដែលអត់បានប្រាក់ម៉ោងថែមហ្នឹងគឺហត់គេអត់ដែលទៅឡើងប្រាក់ម៉ោងឲ្យសោះអត់មានទាន់បានប្រាក់ម៉ោងម្ដងទៅរៀនមកថ្នាក់ច្រើនថ្នាក់នេះឲ្យដូរថ្នាក់ឲ្យបជាឲ្យគ្រប់ថ្នាក់ចង់បានសិលចង់បាន
សត្តមៈសត្តមៈចង់បានអរិយស្អីណាទីខនិកាយទីខនិកាយអភិធម្មអភិធម្មហើយអលុយអត់ឃើញថែមនៅតែអត់ដែរអូកើតទេមានតែគុំញ៉ាំតែកសល់ទៅអូខេចឹងក៏បានដែរតាបច្ចុប្បន្ននឹងបន្តថាអតន្តតាឧបដ្ឋានាមានអាការៈប្រកបឡើងដល់បញ្ញាយោគាវចរដោយភាវៈនៃការមិនយឺតយូរកាយយៈចិត្តៈបន្តថាណាមានកាយនិងចិត្តជាហេតុចិត្តថេនមិទ្ធៈបច្ចនិកាជាសក្ដិត្រូវនៃថេនមិទ្ធៈតោះណាអញ្ចឹងកណាយើងបដិបត្តិធម៌ទៅមានសភាវៈធម៌ដែលប្រកបឡើងដល់បញ្ញារបស់យើងណាណាម៉ោងនោះយើងជាយោគាវចរប្រកបឡើងដល់យើងហ្នឹងថាមានធម៌ដែលធ្វើមិនឲ្យយឺតយូរនឹងមានធម៌នឹងស្អីគេគឺលហុតាកាយលហុតាចតលហុតាព្រោះអំណាចនៃលហុតានោះឯងរូបកាយក៏មានសភាពរហ័សរហូនដែរអរូបកាយយើងផ្ទាល់ក៏ឡាលួនអញ្ចឹងពេលមហាកសលកើតយើងឡាលួនហ្មងមែនទេអូមកថាឥឡូវមហាកសលកើតចង់ទៅបន់កសាងចាក់ដីលោកគ្រូវណ្ណៈចិត្តដល់ថ្ងៃប្រកាសនេះហើយចាក់ដីលោកគ្រូវណ្ណៈអញ្ចឹងលះលហួនគេលឺពិធីបន់នំនេះឆ្លេះឆ្លាឆ្លាហើយមែនទេតែយើងប្រាយឆ្លេះឆ្លាដោយបាក់ស្ដាប់តែហះហួនចាស់ឲ្យព្រោះតិចព្រោះយើងជាប់ពាក្យអឆ្លេះឆ្លាថាអក្រក់តាមពាក្យអឆ្លេះឆ្លាគេហះហួនដូចគ្នាយល់ទេនៅពេលដែលកុសលចិត្តកើតរៀងកើតរាងកាយក៏ស្រាលនៅពេលដែលឧបេង្គាបៃតៈកើតឡើងឧបេង្គាបៃតៈមិនបៃតៈនឹងហៅកាយណាកើតឡើងក៏ហាក់ដូចជាញ៉ាំងកាយទាំងមូលឲ្យអណ្ដែតដែរយល់ទេអណ្ដែតឡើងដែរអញ្ចឹងបើអត់មានលហុតាចេតសិកនឹងចូលទៅជួយក្នុងមហាកសលទេឧបេង្គាបៃតៈធ្វើការអត់ចេញហេពួករបស់ធ្ងន់នេះកាយយើងធ្ងន់ត្រដុកដុកហ្នឹងយល់ទេបៃតៈកើតក៏ពិតមែនប៉ុន្តែបើសិនអត់មានការជួយពីលហុតាចេតសិកទេអឧបេង្គាបៃតៈហ្នឹងក៏អត់អាចកម្រើកបានដែរអត់អាចហៅពូតនឹងបានដែរចាទាំងនេះគឺជាកម្លាំងដែលកើតចេញពីចិត្តសឹកឈ្មោះថាលហុតាយល់ទេកាលខ្ញុំបរិញ្ញាគ្រានគេអបរិញ្ញាអញ្ចឹងទេគេបានបរិញ្ញាអញ្ចឹងហៅកាយនេះតើបងអត់មិនទីខ្ញុំឆ្ងល់រៀនសិភៅខ្ញុំអត់ចេះមើលសិភៅខ្ញុំសិភៅខ្ញុំតែដាក់ពាក្យណាហើយគឺអាក្រោយហ្នឹងគឺជាសេចក្តីរបស់វាមកហើយបងអញ្ចឹងខ្ញុំដាក់គឺខ្ញុំដាក់អីដាក់ដែលដាក់អីមកសភៅខ្ញុំអត់ចេះមើលវិធីមួយសភៅស្ទើរតែមិនបាច់ចាំរបកអីទៀតទេពួកគេប្រាប់ផងហ្នឹងអូបិង្គាបៃតៈកើតឡើងហាក់បីដូចជាញ៉ាំងកាយទាំងមូលឲ្យណែនណាហ្នឹងសេចក្តីរបស់អូបិង្គាបៃតៈយល់ទេម៉ែគូឡាមានអីដែរឆែកបន្ទប់អាគ្រូព្រៀមព្រៀមចុះអត់មានគ្រូហ្មងអត់មានគិតលុយអីផងគ្រូដើម្បីរវល់អាចបើកប្រាក់អីណាណាអត់ព្រៀមម៉ោងអត់កុំមកអត់ចុំមានអញ្ចឹងទៀតញ៉ាំខ្ញុំឆែកវិញមកឆែកម៉ោងហ្នឹងមិនចេះតែអ្នកស្ដាប់តាម live តាមគ្រូគេថាប្រហែលឲ្យគ្រូនឹងបានលុយច្រើនហ្នឹងមកតែមកនិយាយតែរឿងលុយសោះហើយនិយាយលេងទេនិយាយឲ្យកុំឲ្យវិញងុយដេកពេកពេលម៉ោងនោះម៉ោងងុយដេកមកខ្ញុំដេកលក់មកភាំង
ក៏ទៅខ្ញុំឆ្នាំមកដេកលក់ងាយខ្ញុំដឹងក្បួនខ្ញុំអត់ពិបាករឿងដេកលក់ដូចគេទេខ្ញុំកើតទុកប៉ុណ្ណាក៏ដោយចង់ដឹងហ៎ចង់មើលសភៅមើលសភៅបន្តិចភៅមើលវិញខ្ញុំមើលលើស5-10នាទីឲ្យតែខ្ញុំមើលដេកចា៎វិធីអានឲ្យដូចលូស្រួលទេខ្ញុំប្រាប់ក្បលបិចមួយឧបមាថាយើងអានដល់ពាក្យហ្នឹងយើងចង់ឲ្យវាចាំទុកក្នុងចិត្តយើងថ្មិចណែទៅហើយយើងគិតពាក្យហ្នឹងត្រាដល់មិនស្ទុះខ្លួនពួកអធិណមិទ្ធៈហ្នឹងវាអត់ចង់ឲ្យយើងធ្វើការកុសលទេអញ្ចឹងបានឱកាសឆ្លៀតរុញឲ្យអាយបិទណែអញរុញឲ្យធ្លាក់ទឹកហ្មងទៅភាពរហ័សរហួននឹងស្រាប់លោកហៅនៅកិរិយាញាញ់ចវនៈវិធ័យទាំងឡាយឲ្យកើតឡើងយ៉ាងលឿនដោយមិនមានភវង្គចិត្តទាំងឡាយមកខណ្ឌជាចន្លោះណានៃកុសលកិរិយាចវនៈវិធ័យទាំងឡាយក្នុងកិច្ចការងារជាកុសលផងនឹងការធ្វើទុកក្នុងចិត្តដោយកម្មដ្ឋានណាមួយមានអនិច្ចៈជាដើមផងថាជាលហុតាសភាវៈដែលស្រាលរហ័សពាក្យថាស្រាលរហ័សនេះមិនក៏បីកាន់យកថាសោភណៈធម៌ទាំងឡាយមានការកាត់រលត់លឿនជាងអសោភណៈនោះទេយើងចូលចិត្តតែគិតថាអាពាក្យរហ័សហ្នឹងមានន័យថាវាលឿនជាងយើងកុំជាប់ពាក្យនោះអត់អាចមានន័យថាពាក្យរហ័សក្នុងទីនេះមានន័យថាវាធ្វើឲ្យស្រាលការលឿនរហ័សហ្នឹងវាធ្វើឲ្យស្រាលមិនមែនសំដៅទៅលើវាលឿនខណៈវាលឿនជាងទេយល់ណាវានៅតែស្មើគ្នាដដែលទេព្រោះវាជាចិត្តចិត្តសឹកដូចគ្នាគឺគណតយៈដែលជាប្រជុំ3នៃគណៈតូចគឺការកើតការតាំងនៅនិងការរលត់ទៅមានដូចគ្នាតែម្យ៉ាងយល់ទេបើនិយាយបែបបលៃអានេះឧបាទៈថេតិប្រាំងកៈស្មើគ្នាទេណាដូចតែមានប៉ះហ្មងមានអីណាបាទត្រូវមិនថៃចិត្តយើងមិនតាមពី1ទៅ1មិនមានប្រវែងខាងបាទតែវាគឺបានខ្លាយលើគេបកទៀតថាលឿនដែរមិនមានប្រវែងចិត្តទាំងឡាយមកខាងទៀតចឹងមានទេចាឧទាហរណ៍ថាអឺចវនៈគេប្រើពាក្យចវនៈចិត្តមិនចឹងណាចវនៈវិធ័យចវនៈវិធ័យមានន័យថាវិធ័យហ្នឹងវាត្រូវចប់អឺចវនៈវិធ័យគេសំដៅទៅលើវិធ័យចិត្តទាំងឡាយណាដែលមានចវនៈចវនៈហ្នឹងគឺកុសលនិងអកុសលនិងកិរិយាគេហៅចវនៈហើយនឹងផលចិត្តរបស់អឺលោកត្រៈអញ្ចឹងគេចង់សំដៅថាពេលដែលចវនៈចិត្តហ្នឹងកើតឡើងគឺដោយសារចវនៈចិត្តហ្នឹងវាមានអីគេលហុតានឹងវានៅក្នុងហ្នឹងនៅក្នុងកុសលចិត្តហ្នឹងណាកណាលហុតាវិន័យនៅនឹងគឺមានន័យថាវាអស់ពីវិធ័យមួយវារត់ចូលវិធ័យមួយទៀតយ៉ាងលឿនដោយមិនមានការខណ្ឌចន្លោះពីអីគេភវាំងមិនមានការចន្លោះនេះមិនមែនវាអត់ខណ្ឌសោះទេគេសំដៅទៅលើថាកុំឲ្យវាមានការខណ្ឌដោយភវាំងនឹងវាច្រើនព
ូវិធ័យខ្លះទំទំរំមែនទេចេតនាចាត់ការ7គណៈតទីលក្ខណៈអីកើតឡើងជាងហោហែមែនប៉ុន្តែប្រវាំងប្រវាំងសិនហើយបានរត់ចូលវិធ័យទៀតប្រវាំងវាយូរយល់ទេតែអានេះមិនធ្វើឲ្យប្រវាំងមិនធ្វើឲ្យប្រវាំងនឹងកើតយូរទេគឺខណ្ឌតាមរបៀបរបស់វាតាមចន្លោះពីចន្លោះហ្នឹងគឺវាត្រូវការកើតឲ្យបានលឿនទៀតយល់និយាយទេមានន័យចេះតើគូវិធ័យចិត្តមានន័យថាជាធម្មតារបស់វិធ័យចិត្តឧទាហរណ៍យើងកើតមហាកុសលមួយដួងកើតឡើងវិធ័យចិត្តហ្នឹងវារត់ដល់មហាកុសលនឹងកើតឧទាហរណ៍ឥឡូវឃើញរូបអារម្មណ៍ឃើញក្តារខៀនចាស់ក្តារខៀនវាជារូបអារម្មណ៍មិនដែរវារត់តាមចក្ខុទ្វារចឹងចិត្តយើងវាកំពុងធ្វើការតាមចក្ខុទ្វារព្រោះរូបអារម្មណ៍វាប្រកបត្រង់វាមកប៉ះនឹងចក្ខុប្រសាទនេះហើយបានវាធ្វើកិច្ចកន្លែងហ្នឹងចិត្តដែលដឹងវាគឺចក្ខុវិញ្ញាណចិត្តពេលដែលដឹងវាហើយចក្ខុវិញ្ញាណចិត្តកើតឡើងសម្បត្តិចនាសន្តិរណៈវុធបណៈឯកាឡើងហោហែវាដល់ជវណ្ណចិត្តកើតឡើងយល់ទេជវណ្ណចិត្តកើតឡើងអានឹងហើយជវណ្ណវិធ័យជវណ្ណចិត្តកើតឡើងហើយបើសិនជាវាត្រូវការធ្លាក់តទាលមណៈវាអាចធ្លាក់តទាលមណៈអញ្ចឹងទៅហើយបានប្រវាំងមកខាងប្រវាំងត្រូវតែមានចិត្តដាច់ខាតតែគេនិយាយក្នុងន័យថាមិនឲ្យប្រវាំងនឹងវាខាន់យូរជួនកាលប្រវាំងខាន់យូរដូចយើងដេកលក់អញ្ចឹងមានវិធ័យចិត្តណាកើត2ម៉ោង3ម៉ោង4ម៉ោង5ម៉ោងនោះសិតតែប្រវាំងចិត្តធ្វើការទាំងអស់យល់ទេអញ្ចឹងគេចង់និយាយថាដើម្បីឲ្យវារហ័សបានវាលួសណាតែអាមានការជំនួយជួយពីលហុតាហ្នឹងទើបវាអាវិធ័យចិត្តហ្នឹងវាកើតហើយវាទៅកើតចេតនាវិធ័យហ្នឹងកើតហើយកើតទៀតបានលឿនតែខាន់នៅតែខាន់ហ្នឹងកុំឲ្យប្រវាំងវាកើតតគ្នាប្រាក់ម៉ោងជាប់គ្នាអញ្ចឹងណាអូខេនឹងធ្វើទុកក្នុងចិត្តដោយកម្មដ្ឋានណាមួយមានអនិច្ចចម្ងផងថាជាលហុតាសភាវៈដែលស្រាលទៅមកទៀតចាំដូចដែលមានបាថៈថាបាថៈក្នុងគម្ពីរមូលដីកាថាថេណមិទ្ធិតិបដិបក្ខភាវេណកុសលកម្មេធម្មេអនិច្ចាតិមនសិការេចៈសៃខាំងសៃខាំងប្រវត្តនៈសមត្ថតហានិសៃខាំងសៃខាំងលឿនយ៉ាងលឿនយ៉ាងលឿនលហុបរិវត្តលហុបរិណាមតាបយលសាហេប្រវត្តមានាសៃខាំងប្រវង្ខុបានិប្រវង្កៈវុដ្ឋានសៈដើម្បីឲ្យវាក្រោកចេញពីប្រវាំងនឹងបានលឿនយល់ទេជាបច្ច័យដើម្បីឲ្យក្រោកចេញពីប្រវាំងនឹងបានលឿនកុំឲ្យនៅជាប់ប្រវាំងប្រវាំងវាត្រូវតែមានហើយអត់មានមិនបានអត់មានផ្ដាច់ផ្ដាច់អានេះមិនកើតផ្ដាច់វិធ័យចិត្តអត់បានទេប្រវាំងនឹងជាអ្នកផ្ដាច់វិធ័យចិត្តព្រោះយើងដឹងមួយរឿងមួយរឿងបានដោយសារតែមានប្រវាំងខណ្ឌម្ដងម្ដងនឹងកុំឲ្យវាដឹងមួយរឿងមួយរឿងកើតយល់ទេអញ្ចឹងឧទាហរណ៍ដឹងរូបអារម្មណ៍ដឹងរូបអារម្មណ៍នឹងរហូតយល់ទេនៅកាំងស្រោកចឹងឡើយហ្នឹងបាទដឹងនេះទៀតនោះទៀតបានតែវាលឿនពេកតោះទៅមុខទៀតតោះអានទៅមុខទៀតចិត្តចាប់អានលឿនលឿននេះឲ្យឆាប់ចាប Oh.
អូខេស្រួលយល់ណាស់ដូចតែរហូតាអីនឹងដូចគ្នាទាំងអស់ណាខុសគ្នាត្រង់តែពាក្យតុនឹងពាក្យស្រាលទេកណាតុនរបស់ដែលរឹងរងថ្ងៃយើងរឹងតឹងស្អីហ្នឹងគឺមានទិដ្ឋិនឹងមានអ្នកអញ្ចឹងកុសលចិត្តកើតឡើងដែលមានសភាពទៅធ្វើឲ្យមានអ្នកនឹងទិដ្ឋិនឹងតុនបានគឺស្អីទៅដរិចកាយមុទុតានឹងចតមុទុតាតើនៅកូននេះប្រមានអីផ្សេងអត់មានផ្សេងដូចគ្នាប៉ណ្ណឹងយល់បាត់ហើយណាសេចក្តីពន្យល់ថាអកុសលចិត្តបាទទាំងឡាយដែលមានទិដ្ឋិនឹងមានះតែងតែប្រព្រឹត្តទៅយ៉ាងកាចនិងក្រូតក្រៀតយ៉ាងខ្លាំងប្រៀបដូចជាការដែលមិនយកចិត្តទុកដាក់ចំពោះបុគ្គលណាម្នាក់ដោយប្រកាន់ខ្លួនជាធំនិងសម្គាល់ថាអញយល់ទេអាប្រកាន់ខ្លួនជាធំមានះហើយមានះដល់ប្រកាន់ខ្លួនថាអញរបស់អញនឹងទិដ្ឋិទិដ្ឋិចំណែកឯសោភណធម៌ទាំងឡាយវិញមិនមានការប្រព្រឹត្តទៅយ៉ាងកាយឬគ្រោះគ្រាតនោះទេមានភាពទន់ភ្លន់ព្រោះមិនប្រកបជាមួយនឹងទិដ្ឋិនឹងមានអ្នកនោះយល់ទេកាយមុទុតាជន់ឈ្លីនៅភាពរឹងរូសរបស់ក្រមចេតសិកចិត្តមុទុតាជន់ឈ្លីនៅភាពរឹងរូសរបស់ចិត្តតើនៅហើយអាការៈវាប្រកាសឡើងអបរិខេតឧបឋានកាណាប្រកាសឡើងដល់បញ្ញារបស់យោគីវចរថាជាធម៌ចេះប៉ះខ្ទប់អាចប៉ះខ្ទប់ក្នុងអារម្មណ៍ល្អយល់ទេកាយចិត្តបតថាណាមានកាយនិងចិត្តចេះចិត្តទិដ្ឋិមានបច្ចនិកាជាសក្ដិសត្រូវនៃទិដ្ឋិនឹងមានរូបកាយក្តីមានសភាពទន់ភ្លន់ក៏ព្រោះតែអំណាចនៃមុទុតានោះដែរដូចដែលមានសាតកៈសំដែងនៅអាការៈរបស់កាយទន់ភ្លន់នៃបុគ្គលអ្នកមានកម្លាំងគឺនិវាតៈនិងនិមានៈស្គាល់ពីនិវាតៈនិវាតៈខ្មែរយើងប្រើឱនលំទោននិវាតៈយល់អត់មានខ្យល់ប្រែពាក្យវាតៈប្រែខ្យល់បក់និវាតៈតែកន្លែងពាក្យនិវាតៈប្រែថាឱនលំទោននិមានៈប្រែថាមិនមានវិញ្ញាណនិប្រែថារួចផុតរួចផុតពីវិញ្ញាណនិមានៈនិវាតៈយល់ទេអញ្ចឹងដែលមានភាពទន់ភ្លន់ភាពអោនលំទោននេះហ្នឹងគឺដោយសារមុទុតាចេតសិកហ្នឹងធ្វើការតែញ៉ាំងរូបធម៌ឲ្យកំរើកហាក់បីដូចជាអោនលំទោនហ្នឹងដូចមកដល់គ្រប់គ្រូអីចឹងទៅមានមុទុតាហ្នឹងថាធ្វើទន់ភ្លន់ដាក់គ្រូចឹងទៅណាអាហ្នឹងហៅកុសលចិត្តកំពុងកើតណាមានការគ្រប់គ្រូអីជាដើមហ្នឹងគឺមុទុតាលហុតាអីហ្នឹងវាធ្វើការទាំងអស់ហ្នឹងមកនឹងអត់មានមានះចំពោះលោកគ្រូទេដាក់ចិត្តថាអាត្មាអញនឹងមកសិក្សាជាមួយគ្រូអត់មានអីមានះទេណាអញអត់ក្រាន់បើទេអានឹងរឿងមួយទៀតអានឹងមើលដឹងតាមានអីច្រឡំមានច្រឡំរឿងលើកោកមើលអីក៏ដឹងរៀនអភិធម្មនេះមើលដឹងនឹងអស់ហ្នឹងអមយាគេដឹងបាត់មានអារម្មណ៍វាផ្សេងគ្នាអបជិកវាផ្សេងគ្នាឡើយមានអ្នកជេរក៏ច្រើនអ្នកសរសើរក៏ច្រើន
កាលយើងអត់តន់គេជេរច្រើនអត់ស្ូវមានអ្នកចូលរៀនទេដល់ពេលមានអ្នកគេចូលរៀនច្រើនអត់មានគេជេរច្រើនគាត់តែមានអ្នកចូលរៀនអ្នកខ្លះខមមិនមកខ្លាចខ្ញុំនិយាយទៅប៉ះពាល់លបងសានសជាអីអីចឹងខ្លាចខ្ញុំឈូសគ្នាខ្លាចខ្ញុំថាអីចឹងខ្ញុំរកកន្លែងឈូសគ្នាវាអត់ឃើញតែចាវាមិនដឹងឈូសគ្នារឿងអីគាត់នៅអូស្ត្រាលីមកថានៅមកសាច់ចាក់បុតក្បែរខ្ញុំទៅដើមការងារខ្ញុំខ្លាចអាយខ្ញុំភ័យខ្លះគាត់ធ្វើការងារគាត់មួយជីវិតមែនណាហើយបើគាត់ទៅដើមទៀតខ្ញុំរឹតតែសុបាយទៀតយេស្រួលខ្លួនទៀតខ្ញុំរកតែអ្នកមកជួយចឹងដែរវាអត់ហ៎ភើច្រើនណាស់ភើច្រើនខ្លាំងហ្មងរាប់រយមុខហើយអត់តមកប្រែខ្ញុំចង់ប្រែហ្នឹងចេញមកជាខ្មែរយល់តែបយលចឹងប្រែបយលពីក្រោមប្រែបយលពីក្រោមតែបយលដូចបាក់ពេកទេបយលយូរមើលបយលចង់ពិបាកជាងអាប្រែស្រាប់ហ៎អត់មានគ្រូបយលអត់យល់ទេណាយល់អត់ដាច់ទេអ៊ំស្រីឥឡូវអត់ចូលរៀនបីដែរយ៉ាងអត់អីទេតាមអធិស្ស្រ័យកម្លាំងយើងមានដូចក្មេងណាបើយើងនៅក្មេងទៅយើងកម្លាំងវាគ្រប់មើលមានពីណាលោកមើលខ្ញុំបរិញ្ញាបត្រប្រឹកប្រឹកខ្លះហើយស្រាប់ឯដាក់យល់ហ៎ណ៎ញោមដាក់តែវ៉ែនតាសិនញោមពីរណែញោមម៉ែយល់អត់ញោមយល់អត់ទេយល់ដុំដុំហ่ะចុះកាញ់ធ្លាប់រៀនមកខ្ញុំខែមអត់ទេរៀនពីទីរៀនអាពីផងមកខ្ញុំខែមក៏រៀនឆ្លាតដែរណានិយាយបបកាយបបចាំបកាយចាំអាយុមើលកូនឲ្យបកាយចាំហ្មងតែកាលនោះខ្ញុំបរៀនគាត់បានតិចពេកប៉ុន្តែឥឡូវគាត់ពុកឆ្អឹងមកឲ្យចាអូគាត់សម្រាប់ចឹងទៅយើងអង្គុយរៀនហើយបើអត់ចឹងពិបាកពេកណាស់គាត់នឹងរត់មកណាស់ចឹងមានអ្នកសុំសភៅតែសុំសភៅយកទៅ
អានតែអញ្ចឹងភ័យយើងនឹងពិបាកត្រង់ថាឲ្យសោះតើកើតថាគ្រូកណាញ់ហ្នឹងក៏ថាបានដែរទីមួយអត់ទាន់ត្រូវអស់អត់ទាន់ពេញចិត្តខ្ញុំណារឿងធំអត់ទាន់ពេញចិត្តនឹងគួយកែទៅមកទៅមកដល់មើលព្រមដល់វីដងចំសំនួននេះមិនគួរសេចេះគួរសេចេះគេឆាប់យល់ជាងអញ្ចឹងវានៅដោះស្រាយអានឹងមើលទៅតើ3ឆ្នាំ2ឆ្នាំអីបានយើងដូចថាល្មមឈប់សោតនកម្មនេះយើងឈប់ចង់កែតាទៀងណាអាពេល3 4ឆ្នាំយើងធ្វើឲ្យថាឈប់ហើយហ្នឹងពេលដែលចំណេះដឹងយើងកើនច្រើនទៀតយើងរៀនបីដកដែររាល់ថ្ងៃខ្ញុំរៀនដែរហ្នឹងខ្ញុំមើលភាសាត្រៃវិដកមើលអត្ថាដីកាអីអញ្ចឹងចំណេះដឹងថាទេអូអានេះគួរតែចេះវិញបានវាត្រូវជាងអញ្ចឹងវាអាចកែទៀតអញ្ចឹងសរុបចុះសរុបឡើងបាច់យកណាតោះឡើយយល់ហើយទៅមុខទៀតកាយកម្មញ្ញតាចិត្តកម្មញ្ញតាពាក្យវចនថកម្មនិសាធុកម្មញ្ញាអញ្ចឹងអសញោជាញោនេះមានអត្តស្មារតីសាធុគេចង់និយាយអញ្ចឹងកម្មៈវោនៅសាធុរៀនបាលីបានយល់នយៈបច្ច័យហ្នឹងគេចោះក្នុងអត្តសាធុយល់វាផ្លាស់មកពីនយៈអញ្ញោជាញោនយៈបច្ច័យហ្នឹងអញ្ចឹងរីសភាវៈប្រសើររឹងមាំសាធុរីសភាវៈប្រសើរសាធុមានន័យថាម៉េចល្អប្រសើរឬក៏ប្របីខ្មែរយើងប្រែពាក្យហ្នឹងណាតាប៉ិតអត្តរបស់វាពិតប្រកបប្រែសាធុហ្នឹងប្រែថាញ៉ាំងប្រយោជន៍ឲ្យសម្រេចកាយសាធុយល់ណាសត្វដើមវាតែខ្មែរយើងហៅក្រៅថាប្របីឬប្រសាដូចពេលណាយើងហ្នឹងសូមអនុមោទនាសាធុប្របីណាស់ប្របីហើយប្រសាហើយយល់ទេអញ្ចឹងបានថាសំអត្តបានប្រយោជន៍បានសម្រេចហើយក្នុងន័យហ្នឹងណាយល់ទេរីសភាវៈប្រសាររឹងមាំកម្មនិក្នុងកម្មទាំងឡាយមានទានជាដើមកម្មញ្ញាឈ្មោះថាកម្មញ្ញាសភាវៈគួរដល់កម្មទាំងឡាយមានទានជាដើមកម្មញ្ញាសភាវៈកម្មញ្ញតាប្រែថាភាវៈរីហេតុកើតកម្មញ្ញាសនៃភាវៈគួរដល់កម្មកម្មញ្ញតាឈ្មោះថាកម្មញ្ញាតាកាយសកម្មញ្ញតាកាយកម្មញ្ញតាប្រែថាកម្មញ្ញតារីសភាវៈគួរដល់កម្មកាយសនៃប្រជុំចេតសកណាដូចលើអូខេកាយកម្មញ្ញតាឈ្មោះថាកាយកម្មញ្ញតាចិត្តសកម្មញ្ញតាចិត្តកម្មញ្ញតាណាកតកម្មញ្ញតាប្រែថាកម្មញ្ញតារីសភាវៈគោដល់កម្មចិត្តសនៃប្រជុំចិត្តចិត្តកម្មញ្ញតាឈ្មោះថាចិត្តកម្មញ្ញតាមានកុសលណាចង់ទៅថៃមួយខ្ញុំហ៎ថ្ងៃទី9ល្ងាចឬក៏ថ្ងៃ10ទៅថៃហ៎ទៅថៃប្រហែលជា3ថ្ងៃអីដោយសារទៅធ្វើមេប្រយោគប្រឡងថ្ងៃ9ថ្ងៃ9កម្មវិធីនឹងចប់ចេញទៅទាំងយប់អឺវានៅចិត្តខ្មែរយើងអាចទៅមើលឲ្យដឹងហើយយើងមកវិញមកចង់និយាយថាមើលកម្មវិធីគេធ្វើប្រឡងប្រត្រៃវិដកនឹងម៉េចណាគេចាត់នៅដី30គីឡូពីប៉ៃលិនហ្នឹងហេចេញតាមជីដែនមកខ្វាច់មកវិញមកទៅមើលឲ្យដឹងត្រូវចំថ្ងៃអីគេដូចថ្ងៃសុកហ៎អត់ទេ9ប៉ះហ៎ណាទៅបានគ្នាច្រើនតិចទៅហែហមអ្នកគ្រូអន្តរទៅដែរគ្រូប្រឡងទៅណាសោតគ្រូប្រឡងប្រឡងហ៎ហ
ហើយដឹងមិនទៅចាំចាំមកណាចឹងណាចង់ទៅទៅជីឡានទៅខ្លួនឯងរៀងខ្លួនមកវិញយកឡានតាមប៉ាក់ច្រកបៃលិនមកដូចដើរទៅធ្វើបន់ទៅចំចង់ដឹងមើលកម្មវិធីប្រឡងគេលោកប្រអង support ទៅដែរទៅមួយអង្គលោកចាំច្រើនលោកទៅប្រឡងគេដែរឆ្នាំក្រោយយើងនឹងចាត់អាចធ្វើនឹងសច្ចៈបុត្រយើងម្ដងប្រឡងព្រោះហុងសួយអីនឹងអត់ហើយមិនឆាំនិយាយមានអ្នកណាគេឲ្យចូលប្រឡងវិញយើងជាប់ហុងសួយឡើយសូមត្រៃវិដកមកទៅទេកម្មញ្ញតាកាយចតៈអកម្មញ្ញតាសមលក្ខណាតាសានិមត្តនរសាសម្បត្តិបច្ចវឋានណាកាយចតៈបច្ចវឋានណាកាមឆន្ទៈបច្ចនិកាហេកម្មញ្ញតារឿងធំវាទៅដោះស្រាយមួយកម្មឆត្តៈកម្មញ្ញតាមិនប្រែថាភាពរឹងមាំរបស់អីគេប្រជុំចេតសិកនឹងចិត្តមែនទេមានការញ៉ាំងនៅភាពមិនសមគួរគឺទ្រាំមិនបានអាមិនសមគួរហ្នឹងគឺពិបាកទ្រាំទ្រាំអត់បានក្នុងការងារនៃប្រជុំចេតសិកនឹងចិត្តឲ្យស្ងប់យល់ទេមានការជន់ឈ្លីនៅភាវៈនៃកិរិយាមិនសមគួរគឺទ្រាំមិនបានហ្នឹងមានន័យថាពិបាកទ្រាំការងារដល់ពេលអកម្មញ្ញតាហ្នឹងវារឹងមាំដល់ការងារអញ្ចឹងអកម្មញ្ញតាពាក្យគេប្រែពាក្យថាមានការរឹងមាំក្នុងកិច្ចការងារគេប្រែពាក្យហ្នឹងក្រៅអញ្ចឹងមានអាការៈប្រកបឡើងដល់បញ្ញាយោគាវាចោទថាជាធម៌ដែលអាចកាន់យកនៅអារម្មណ៍យ៉ាងពេញលេញដោយមានកាយនិងចិត្តជាហេតុចិត្តជាបរិបខធននៃនិរណធម៌ទាំងឡាយមានកម្មឆន្ទៈជាដើមយល់ទេមានការញ៉ាំនៅភាពមិនសមគួរគឺទ្រាំមិនបានក្នុងកិច្ចការងារហ្នឹងអញ្ចឹងយើងបញ្យលមកក្រោមណាចាចាចាបើកលោកអានេះប្រែលោកយោអូខេតោះទៅមុខចុះក្រោមមើលលក្ខណៈរបស់វាគេប្រែថាម៉េចមិញការញ៉ាំងនៅភាពមិនសមគួរគឺទ្រាំមិនបានក្នុងកិច្ចការងារនៃប្រជុំចិត្តសឹកនឹងចិត្តឲ្យស្ងប់មានការជន់ឈ្លីណានៅកិរិយាមិនសមគួរគឺទ្រាំមិនបាននោះជាទូនីតិអកុសលចិត្តបាទទាំងឡាយប្រកបដោយនិវរណធម៌មានថេណមិធ្យឧទ្ធចៈដូចដែលបានសម្ដែងរួចមកហើយនោះមិនមានការរឹងមាំក្នុងកុសលទាំងឡាយមានទាននឹងសល់ជាដើមឡើយដឹងទេមានសេចក្តីពិសាថាអកុសលទាំងឡាយដែលមានកាមឆន្ទៈតណ្ហាប្រកបជាប្រធានអាចនឹងភាពមានភាពទុនជ្រាយដោយជាប់ស្អិតក្នុងអារម្មណ៍ដោយពាក្យលោកថាធូពេកនិងទុនជ្រាយអកុសលធម៌ទាំងឡាយដែលមានមានះជាដើមប្រកបជាប្រធានអាចនឹងមានការរឹងរូសតឹងរឹងពេកណាតឹងរឹងក្នុងការកាន់យកនៅអារម្មណ៍ដោយពាក្យលោកថាតឹងពេកនិងដាច់យល់ទេព្រោះហើយដូច្នោះធម៌ទាំងពីរប្រភេទនោះมันមានសភាពរឹងមាំគួរដល់កម្មក្នុងការកាន់យកនៅអារម្មណ៍ឡើយឧបមាដូចជាដុំមាសឬបន្ទះមាសកាលបើទុនជ្រាយពេកឬរឹងពេកស្អីដែលទុនជ្រាយពេកមិនធូរពេកស្អីដែលទុនជ្រាយខាងលើនោះมันអ
យល់ទេហើយស្អីរឹងពេកមានទេណាចាមានតែត្រូវគេអញ្ចឹងជ្រីពេកណាកាលបើតុនដុំឧបមាដូចជាដុំមាសឬបន្ទះមាសកាលបើតុនជ្រីពេកឬរឹងពេកក៏មិនអាចគួរដល់យកទៅធ្វើជាចិញ្ចៀនឬកងដៃជាដើមឡើយមានតែត្រូវគេយកគេស្លោឲ្យឬដុតឲ្យនោះអាចយកទៅជាគ្រឿងអលង្ការមានចិញ្ចៀនឬក៏កងដៃជាដើមមានសេចក្តីឧបមាយ៉ាងណាសោបនធម៌ទាំងឡាយក៏មានសេចក្តីឧបមាយ៉ាងនោះដែរព្រោះថាមានសភាពរឹងមាំដល់កម្មជាកុសលនោះនោះព្រោះมันមានភាពទុនជ្រាយនិងរឹងជ្រុលក្នុងអារម្មណ៍ជាដើមដោយมันមានការប្រកបនៃកាមឆន្ទៈនិវរណៈជាដើមណាកាលណាមានកម្មញ្ញតាហ្នឹងគឺរឹងសភាពរឹងមាំដល់កិច្ចការងារក្នុងកុសលហ្នឹងគឺបានតែធ្វើទៅកម្ចាត់បងពួកកម្មឆន្ទៈហ្នឹងយល់ទេសេចក្តីជាប់ចម្ពាក់ក្នុងអារម្មណ៍ហ្នឹងបើមិនចឹងទេយើងជាប់ថាអើយបោះនេះល្អណាស់ទុកតែអញទៅអញឲ្យទានបានទេអ្នកតេអញទុកប្រើរបស់អញជាដើមយល់ទេទៅកម្មញ្ញតានិងចត្តកម្មញ្ញតាមានទួលនីតិកម្ចាត់ឬជន់ឆ្លីនៅភាពមិនរឹងមាំដល់កម្មនៃក្រមចេតតសឹកនិងចិត្តទាំងឡាយក្នុងការងារជាកុសលមានទានម្សិលជាដើមឧទាហរណ៍ថាឥឡូវយើងចង់ធ្វើទានប៉ុន្តែអាកាមឆន្ទៈចូលមកវាជាប់ស្អិតនឹងរបស់នឹងយើងដែរអាកាទេយល់ណាអញ្ចឹងតលតែការមានការដើម្បីលះការតលតែមានកាយកម្មញ្ញតាចត្តកម្មញ្ញតាមែនអត់ទេបាទរាល់ថ្ងៃផ្លូវចិត្តយើងសោយសោយហ៎សោយទាំងអស់ហ្មងទាំងខ្ញុំទាំងអីសោយដែរយើងកុំឃើញថាអញ្ចឹងបានតែខ្លាំងអត់ខ្លាំងនេះប្រឹងលើគ្នាហ្នឹងពេលខ្លះចាញ់វាដេកស្តេដែរណាយល់ដើម្បីផ្លូវចិត្តរឹងមាំខ្លាំងពិតប្រាកដជាកតកករណីយៈពិតប្រាកដជាបុគ្គលជោគជ័យពិតប្រាកដមានតែព្រះរហន្តនេះសំបីតាសោតាសកតិអនាគានឹងអត់ទាន់ជោគជ័យពិតប្រាកដទេព្រោះនៅមានខណ្ឌដើម្បីត្រូវបំរើទៀតយល់ទេមិនឈ្មោះថាជាអោហិតភិរោទេណាបុគ្គលដែលមានភិរៈគឺខណ្ឌតម្លាក់ចុះបានគេហៅថាបុគ្គលនឹងជោគជ័យយល់ទេតែច្រឡំអ៊ីឡុនម៉ាស់ជោគជ័យជោគជ័យអត់ទេអ៊ីឡុនម៉ាស់អ៊ីឡុនម៉ាស់កំពុងវល់យល់ទេជិះក្បាលមែនតិចណាកុំគិតថាគាត់មានលុយច្រើនគាត់សប្បាយអត់ទេនឹងច្រឡំធ្វើ CEO ក្រុមហ៊ុនមួយអីក្រុមហ៊ុនតាទូចមួយវិលមកបាត់ហើយប្រាប់ថាក្រុមហ៊ុនប៉ុណ្ណាណៃណាគេថាគេរៀបប្រព័ន្ធមកអស់ហើយស្រួលទេអារៀបប្រព័ន្ធមកអស់ហើយជិះក្បាលជិះក្បាលមើលអាប្រព័ន្ធវានោះបងធ្លាប់ធ្វើការដឹងកាន់តែមេផ្នែកមួយវិលមុខហ្នឹងគាត់ទៅឥណ្ឌាថ្វាយគុំព្រះឲ្យស្រួលតិចក៏បានរត់ប្រុចអាដឹងកូនសាក់អាដឹងបាត់ណាអត់មានដឹងទេគាត់គេប្រាប់ហ្នឹងបងទៅបាត់ទៅសុដាសួររកបងទៅណាដល់អត់បានមើលសារអត់មើលសារអូបាត់មួយហើយនឹកឃើញថាមកពីដាក់កន្លែងស្អាតផងដឹងទេហើយវាយ៉ាងណាយ៉ាងណាមកអាថ្ងៃដបងនោះទៅដាក់កន្លែងគ្នាយ៉ាប់នោះយ៉ាប់ដល់ថ្ងៃទី2ទី3ឡើងមកគ្រាន់បើមែនទេចាយកតាមនៅណាញ៉ាំកន្លែងមកអីទៅនោះហើយយកតាមទីគេយ៉ាប់ទៅអីខ្ញុំនិយាយស្មោះត្រង់ណា
បើព្រោះមានអ្នកប្រកាន់តែមួយយើងងាប់មកទៅឌៀបឲ្យបាយគ្នាស៊ីតែមហូបតែពីមុខច្រើនផុតពីមុខហ្នឹងហើយដែលដែលតែយាយយើងគាត់បានសំណាងល្អយាយខ្ញុំកូនសិស្សទៅច្រើននោះដូច្នេះវាក្របសង្កត់អ្នកផ្សេងអស់កុំអីហ្នឹងគេជេរងាប់ក្រុមគេគេជេរលើសោះអត់ជាគ្រូធម៌នាំគេជេរបាត់ឡើងឲ្យបាយស៊ីអញ្ចឹងយកលុយគេមកគុកឆ្ងល់តែសុំអាតែសុំថាឲ្យថែមចេះមានស្ដីឯងថែមទៀតអកយកខ្ញុំអានខន្តីច្រើននៅតែឥណ្ឌាហេមិនអត់ឆ្ងាញ់ទេចង់និយាយថាមហូបធ្វើវិតិចពេលខ្លះខ្វះទៀតតែពួកយើងអត់ប្រកាន់តែបដាធួមែនតើគេប្រកាន់ងាប់តែចុងដោយសារលោកគ្រូគម្រាមទៅពេលនេះហើយខ្លះចឹងទៅអីទៅខ្លួនក៏មិនអីងាប់ខ្ញុំទៅភូមិមានខ្ញុំធ្វើច្រើនច្រើនណាធ្វើម្ហូបឲ្យមិនមកម្ហូបតាពីមុខឲ្យសិតឡលើកណាក៏ថែមស្ករដែរលោកអើយអាបន្លែនីនោះផ្អែមនោះផ្អែមឲ្យថែមស្ករថែមទៀតទឹកម៉ាច់តែមកចំប្រាច់មកកកឯនៅតែម៉ោងសល់ច្រើនទៀតបេហ៎ហើយកូនយ៉ាងនិយាយទៅបាត់ខូនអត់ទេនិយាយចេះនេះហ្នឹងតោះឡើយទៅមុខទៀតបច្ចុប្បន្នហ្នឹងបន្តថាមានអាការៈប្រកាសឡើងដល់បញ្ញាយោគីវចរថាជាធម៌ដែលអាចកាន់យកនៅអារម្មណ៍យ៉ាងពេញលេញត្រែលណាអាការៈដែលប្រកាសដល់បញ្ញារបស់យោគីវចរថាជាធម៌ដែលមានការកាន់យកនៅអារម្មណ៍យ៉ាងពេញលេញដោយមិនមានសេះសល់ក្នុងភាពជាអ្នករឹងមាំដល់កម្មកម្មនោះគឺការងារឡើយណាក្នុងទីកាន់យកនៅអារម្មណ៍នោះនោះរូបកាយក៏មានសភាពល្អល្មមសំគួរដល់កម្មជាកុសលព្រោះតែកម្មញ្ញតានោះដែរយល់ទេដែលយើងមានពេលដែលយើងធ្វើមហាកុសលហើយយើងមានអត់ជំងឺអត់អីហ្នឹងណាដោយសារកម្មញ្ញតាហ្នឹងវាគួរដល់កម្មគួរដល់ការងារវារឹងមាំចំពោះការងារទៀតអាកាយបកុញ្ញតាបកុញ្ញៈហ្នឹងគេប្រែថាសតជំនាញបកាត់ថោគុណយសាទេបកុណោគុណោរីគុណបសតថោដល់ប្រសាយសៈនៃប្រជុំធរណាអធិមាននៅតែព្រោះហេតុដូច្នោះបកុណោរីឈ្មោះថាបកុណៈសត្វថាបកុណៈប្រែថាមានគុណដល់ប្រសាសតថៈសតថៈនឹងមានន័យថាម៉េចប្រែតាមពាក្យដើមគេប្រែថាស្ទាត់ជំនាញក្នុងកិច្ចការងារនោះសង្កេតថាគេសំដៅទៅលើការស្ទាត់ជំនាញប្រសើរនឹងគឺសំដៅលើស្ទាត់ជំនាញយល់ទេបកុណាសៈភាវោបកុញ្ញាភាវោរីហេតកើតបកុណាសៈនៃភាពមានគុណដ៏ប្រសើរភាពសតជំនាញបកុញ្ញាឈ្មោះថាបកុញ្ញៈប
ាគុញ្ញមេវៈបាគុញ្ញតាប្រែថាបាគុញ្ញងអេវរិបាគុញ្ញនោះឯងបាគុញ្ញតាគឺជាបាគុញ្ញតាអាបាគុញ្ញហ្នឹងគឺបាគុញ្ញតាហ្នឹងឯងយល់ទេកាយសបាគុញ្ញតាកាយបាគុញ្ញតាប្រែថាបាគុញ្ញតារីភាពស្ទាត់ជំនាញកាយសនៃប្រជុំចេតសិកកាយបាគុញ្ញតាឈ្មោះថាកាយបាគុញ្ញតាភាពស្ទាត់ជំនាញនៃប្រជុំចេតសិកចតបាគុញ្ញតាចតបាគុញ្ញតាប្រែថារីភាពស្ទាត់ជំនាញនៃប្រជុំចិត្តចតបាគុញ្ញតាឈ្មោះថាចតបាគុញ្ញតាភាពស្ទាត់ជំនាញនៃចិត្តហើយបានមិញវចនថាឥឡូវមកអីគេលក្ខណៈទីចតកបវៈតោះអានគ្រប់យ៉ាងដូចគ្នាដូចទាំងអស់ដែរលេខុសគ្នាត្រង់ថាគឺកាលណាមានបាគុញ្ញតាហ្នឹងគឺយើងមើលទៅឃើញអាការៈប្រកបឡើងគឺមនុស្សអត់មានរោគគឺកិលេសហ្នឹងយល់ទេអញ្ចឹងអ្វីដែលជាសក្ដិត្រូវរបស់វាគឺអាភិបអត់មានសទ្ធាហ្នឹងឯងការដែលមិនមានសទ្ធាចិត្តកើតឡើងហ្នឹងគឺជាសត្រូវស្អីជាអ្នកសត្រូវវាគឺបាគុញ្ញតានេះជាសត្រូវរបស់សភាវៈដែលមិនជឿលើកម្មផលនិងផលរបស់កម្មនឹងយល់ណាតោះតមកទៀតអត់មានអីយល់ច្រើនមិនមានសទ្ធាតោះអញ្ចឹងមើលក្រោមអកុសលចិត្តបាទទាំងឡាយដែលមានអសទ្ធិយៈជាប្រធានមានការកើតឡើងហាក់បីដូចជាមិនខកសុខស្រួលក្នុងការកាន់យកនៅអារម្មណ៍ចំណាយឯសាវនៈធម៌ទាំងឡាយមានកិរិយាសុខស្រួលស្ទាត់ជំនាញក្នុងអំពើល្អនោះនោះគេសទ្ធាតើអត់ជឿហើយតើមានការជឿច្បាស់លាស់លើកម្មផលហើយស្ទើមែនទេវាអត់ជ្រះឆ្លាស់អញ្ចឹងកាលណាមានការស្ទាត់ជំនាញដឹងពីរឿងកម្មផលនឹងច្បាស់ហើយកុសលចិត្តកើតធ្វើព្រោះហេព្រោះมันประกอบដោយកិលេសទាំងឡាយដែលមានអសទ្ធិធិយៈជាប្រធាននឹងតែងតែកម្ចាត់បង់នៅភាពឈឺគឺมันសោកស្រួលនៃចិត្តនឹងចេតសិកទាំងឡាយក្នុងទីនេះពាក្យថាអសទ្ធិយៈប្រែថាភាវៈនៃបុគ្គលมันមានសទ្ធិបានដល់មិច្ឆាធិមោខៈយល់ទេស្គាល់ពាក្យមិច្ឆាធិមោខៈឯងអធិមោខៈมันកើតក្នុងចិត្តបានមហាធិមោខៈមើលពីណាចាំដកតែ11ចិត្តទេមែនទេ
ដកវិជ្ជកិច្ចានឹងទិបញ្ញាវិញ្ញាណ10មែនអត់ទេអញ្ចឹងសួរថាវាកើតអធិមោខៈកើតក្នុងអកុសលទេកើតអត់កើតក្នុងកុសលទេកើតតែអានេះគេសំដៅទេអសទ្ធិយៈនេះគេពាក្យនេះបច្ចេកទេសគេសំដៅទៅលើមិច្ឆាធិមោខៈយល់ទេមិច្ឆាធិមោខៈមានន័យថាម៉េចមានន័យថាការអកុសលការជឿដែលយើងហៅជឿសុបដល់ខុសយល់ទេចឹងហើយបានគេថាអត់មានសទ្ធាពិតអអសទ្ធិយៈហ្នឹងប្រែថាភវៈនៃវិគលអត់មានសទ្ធាមានន័យថាមានការជឿខុសគឺមិច្ឆាធិមោខៈយល់នៅទៀតតោះចិត្តចោលហើយតែមកទៀតយល់អត់ទេញោមអត់យល់សួរនិរាទីនវៈឧបធានកាអាទីនវៈប្រែថាទុះនិរៈប្រែថានិនឹងមកគេចោះរមួយទៀតមកនិរៈនឹងប្រែថាអត់យល់ទេនេះស្គាល់ពាក្យនិរន្តរៈស្គាល់អីគេមានន័យថាម៉េចអត់មានចន្លោះដល់អត់មានចន្លោះនិរៈហ្នឹងប្រែថានិវាមកពីនិនិហ្នឹងប្រែថាប្រសច្ចាអន្តរៈប្រែថាម៉េចចន្លោះដល់ប្រសច្ចាពីចន្លោះវាមិនមែនមានន័យថាវាមានន័យថាអត់មានចន្លោះទេអញ្ចឹងហើយបានគេហៅឲ្យមាននិរន្តរៈភាពចារ្យហ្នឹងគេចោះមកដោយសារសន្ធិគេហៅភញ្ជនៈសន្ធិយល់នៅដើម្បីឲ្យស្រួលអានគាត់នេះអន្តរៈទៅវាបាអានសម្រាប់ជនជាតិគេណាដល់ជនជាតិយើងនេះអន្តរៈក៏បាននេះរន្តរៈក៏បានតែសម្រាប់ជនជាតិគេហ្នឹងពាក្យហ្នឹងគេចូលចិត្តប្រើពាក្យនិរន្តរៈយល់នៅខ្មែរក៏ខ្ចីមកប្រើទៅទៅទាននិរន្តរៈទៅឲ្យអាននេះអន្តរៈហ្នឹងស្ដាប់លេងបានហ្មងតែប៉ះដូចគ្នាហ្នឹងណាប៉ុន្តែដល់ពេលយើងធ្លាប់ចេះតែពាក្យនិរន្តរៈដល់វាអាននេះអន្តរៈចប់ចេះ 100% នឹងស្អីគេនេះអន្តរៈយល់ហើយដល់យើងរៀនបាលីយើងដឹងហេរៀនដល់ភញ្ជនៈសន្ធិនៅចុះភញ្ជនៈចុះអីដល់នៅនៅចិត្តចេះអញ្ចឹង5ឆ្នាំឯទៀតអូខេរូបកាយក្តីមានការស្ទាត់ជំនាញក្នុងកុសលនោះនោះក៏ព្រោះតែកម្លាំងនៃបាគុញតាដែរបើអត់មានបាគុញតាអាកាយរបស់យើងនឹងក៏អត់អាចរឹងមាំដល់ស្ទាត់ជំនាញក្នុងការធ្វើការងារកុសលនឹងដែរយល់ទេចុះលោកគ្រូជួឆ្ងល់ទៀតចុះយើងស្ទាត់ជំនាញធ្វើការក្នុងអកុសលនេះអានឹងមានចេតសិកអីយើងជាប់ពាក្យស្ទាត់ជំនាញគេកំពុងបកស្រាយពាក្យស្ទាត់ជំនាញនេះពិសេសសម្រាប់តែខុងកោសោភណៈទេក្នុងការក្នុងចិត្តដែលជាសោភណៈទេគេនិយាយនេះយល់ទេកុំយកអបគុញតានឹងទៅកើតជាមួយនឹងអកុសលដែរអត់មានទេយល់បានអកុសលនឹងវាថ្នឹកស្រាច់ទៅហើយតែលោភៈកើតឡើងថ្នឹករបស់វាហ្នឹងយល់ទេវាមានធៀបផ្សំដោយមនសិការៈដោយសញ្ញាដោយអីនឹងក្នុងជួយផ្សំវាទៅអានោះវាថ្នឹកស្រាច់ហើយមិនបាច់ចាំនិយាយវាទេតែអានេះដើម្បីឲ្យបានថ្នឹកទាំងអន់ទៅកម្ចាត់អកុសលចោលបានវាវាត្រូវការស្ទាត់ជំនាញយល់សល់មួយទៀតចប់ហើយណាចប់អត់ទេ
កាយយកជូកតាចិត្តទុជូកតាហ៎តោះតោះណាតោះអានមកទៀតបញ្ញាប់រឿងសភុមហ៎តោះមកមកចឹងគេស្រុកមកវិញថាអឺកាយជុគតាចិត្តជុគតាហ្នឹងគឺវាជួយកម្ចាត់រឹករបស់កិលេសណាកិលេសដែរតែជារឹករបស់កិលេសហ្នឹងគឺមានមីយាសាធិយៈហ្នឹងតោះណាចឹងចេតសិកណាទៀតធ្វើការងារដរិចជាមួយមីយាសាធិយៈគឺកាយជុគតាចិត្តជុគតាអត់បានទេមិនបានត្រូវពយល់ថែមមិនបានត្រូវសួរថាបានអត់ហ៎វាឆ្ងល់បើថាសួរបានអត់មករៀនសួរគ្រូសួរមកចាំបាច់ថាបានអត់ទៅអីលោកគ្រូអាហ្នឹងវាមានន័យថ្មីគេត្រូវសួរអញ្ចឹងមើលមកតថ្លៃគ្នាមួយគ្រូមិននេះមិនមើលគ្រូហ្នឹងបានអត់ហ្នឹងគ្រូដូចកំណាញ់ខ្លាំងណាស់ហ៎មីយាមានន័យថ្មីណាធ្វើអំពើអាក្រក់ហើយលាក់ពុតគេហៅមាយាដល់សាធិយៈគឺខ្លួនឯងអត់មានគុណធម៌នឹងទេធ្វើរឹកថាខ្លួនឯងនឹងមានគុណធម៌នឹងអាមួយធ្វើអាក្រក់ហើយលាក់កំបាំងអាមួយអត់មានរបស់នឹងគុណធម៌ប្រភេទនឹងទេតែធ្វើរឹកជាមានដោយគ្រូហងសួយជាដើមអញ្ចឹងនិយាយត្រូវទេ
យ៉ាងអញ្ចឹងគ្រូហងទួយកាត់ងាយាសាធិយៈអស់ហ่าទេខ្ញុំគ្រូទួយអត់មានតម្រូវមួយហ្នឹងគាត់ហ่าអត់មែនអត់មែនខ្ញុំមិនដឹងថាគ្រូសំដៅយកអីយល់អត់ទេមានងាយាសាធិយៈទេចឹងមាយាហ្នឹងមិនមែនកើតតែចំពោះស្ត្រីទេណាយល់ណាពាក្យមាយាហ្នឹងគឺជាប្រភេទជារឹករបស់កិលេសដែរយល់ទេជាប្រឹករបស់ពួកអកុសលវាចេញម៉ូតរបស់វាយល់ទេមាយាមានន័យថាម៉េចធ្វើអាក្រក់ឲ្យលាក់ពុតនិយាយស្រួលស្ដាប់ដល់សាធិយៈមានន័យថាម៉េចអត់មានគុណធម៌ទេតែធ្វើជាមានគុណធម៌យល់ទេចាំមកខ្ញុំព្យាយាមនិយាយតាមឡាយឬអាក្រក់ខ្ញុំឲ្យអស់ហ្នឹងដើម្បីកំចាត់អាមាយាហ្នឹងសាធិយៈហ្នឹងយល់ទេហើយដល់ឯងនិយាយអស់ត្រង់ធ្លូពេកគេថាឯងហ្នឹងមាត់អាក្រក់ណាព្រមលាក់ខ្មាំងពួករឿងអាក្រក់នេះតែអញ្ចឹងហើយបើតែនិយាយមែនហ៎នេះស្មានថាស្អីដាស្អីឈ្មោះនេះដាឡែនស្អីគេឈ្មោះនេះហេដានីស្មានដានីហ្នឹងអត់មាយាសាធិយៈតែសង្រួមក៏តឹមតឹមធ្វើដូចឯងស្រីកុលស្ត្រីស្រីតឹមត្រូវណាស់កុលធីតាតែថាតាដានីអមអាចមិនអត់ទេណានេះលោកយាយនេះក៏មិនអត់ទេឃើញវ័យប៉ុណ្ណឹងស្មានអស់មីយាសាធិយៈណាក៏ទៅជឿមិនស្រួលលាក់ខ្វែធ្វើលួយកັບលួយទុកហើយថាំងបានកັບទុកទេអាហ្នឹងត្រូវចំណែកអូនត្រូវយកទុកអញ្ចឹងហ្នឹងបោះអូនត្រូវយកទុកអញ្ចឹងបងអូនមានមាយាណាបងហើយដល់ពេលឧទាហរណ៍ទៅលួយកັບលួយទុកហើយហ្នឹងយើងទៅដេញដល់សួរគាត់ថាណាមានកັບលួយបងទុកមានណាបងណាខ្ញុំនិយាយរឿងលោកកៃទេតែអានេះមិនអានេះសំដៅទៅលើមាយានឹងគឺសំដៅទៅលើអកុសលដែលយើងបានធ្វើរួចហើយយើងលាក់ធ្វើពុតហាក់បីដូចជាយើងមិនបានធ្វើយល់ទេតែមកខ្ញុំខំបើកបង្ហាញពីរឿងអាក្រក់ដែលខ្ញុំធ្លាប់ធ្វើមកឲ្យអស់នឹងកុំឲ្យវាຕົកនៅចានពេកខ្លាចស្ទះបញ្ចេញអស់ទៅយល់ទេហើយគ្មានពីណាអត់ធ្លាប់អាក្រក់ទេមែនទេមកមានបានចម្លែកអឺឯដល់ពេលសាធយៈមានន័យថាគុណខ្លួនឯងឲ្យមានគុណធម៌អញ្ចឹងទេតែធ្វើបីដូចជាខ្លួនឯងនឹងមានគុណធម៌ថ្នាក់ហ្នឹងអាអត់មានសិល5សោះធ្វើដូចឯងមានសិល5អញ្ចឹងអាងថាខ្លួនគ្រូបរៀនធម៌ស្មានតែមានសិល5គ្រប់ប្រគ្នាយល់ទេតែអត់ទេណាកុំជឿណារ៉ូស៊ីជួយដោះប្រយ័ត្នប្រយែងណាគ្រូកោម៉ត់កុំមកសាទិញជាមួយគ្រូវិញបានទេតាបានទេដានីស្អីដានីបើព្រឹកឈ្មោះអេណាអីចង់ទិញសេវាកម្មគ្រូអីញាតគ្រូកៅហ៎ម៉ងនោះលោកភក្តកើតហ្នឹងមិនមែនមហាកសលទេហ៎មែនអត់ទេហើយបើម៉ងលោកភក្តកើតថាអត់ចេះកៅទៀតហ្នឹងបានចម្លែកមែនទេអ
នេះឃើញមុខអត់ចេះមាត់ចេះកោនមកលោកភក្តកាត់ចេះកោដូចគេដែរនេះអត់ទៀតកវិវាលទៀតហ៎អត់ចេះកោទៀតអូចាប់បាត់ល្អណាស់មានលោកភក្តកាត់ថាអត់ចេះកោទៀតអស្ចារ្យណាតែមានមួយពិភពលោកនេះពីណាកើតលោកភក្តក៏ចេះកោដែរមែនទេបាទខ្ញុំនិយាយត្រូវអត់ទេត្រូវហើយតែគាត់ថាគាត់កើតលោកភក្តក៏អត់ចេះកោទៀតអាចដែរអត់អាចទេយល់ទេតើដឹងអាភោគៈខ្ញុំចង់និយាយរឿងអីមានន័យថាពេលយើងរស់ស៊ីជួយដូរនឹងលោភៈវាកើតយើងត្រូវតែបោកចំណាញ់ហើយអាបោកចំណាញ់ហ្នឹងគេហៅវាសាសសាមញ្ញគេហៅកោលនិយាយឲ្យដល់ន័យវាតែបន្តិចទៅហៅកោលតែយើងបោកចំណាញ់តាមធម្មតាហ្នឹងយើងអត់ហៅកោលទេវាអាក្រក់ស្រាប់ពេកយកចំណាញ់កោលនឹងយកចំណាញ់យកន័យវាតែមួយហ្នឹងតែគាត់ណាយើងសង្កល់ថាឲ្យវាខុសគ្នាបន្តិចទៅកោនឹងវាអាក្រក់ស្ដាប់យល់ទេយើងឆ្នៃដល់កលេសយើងទៅវានេះហើយលោកគ្រូយកចំណាញ់មានអីកុំឲ្យតែលោកគ្រូកោមានអីលោកគ្រូយកចំណាញ់ទិញ100មកលោកគ្រូលក់តែ300តាគ្រូយកចំណាញ់តាគ្រូមិនកោទេយល់ទេដល់ទៅសើបដឹងថាលោកគ្រូអូយទិញ100លក់300ដល់កាហាគ្រូកោរកមែនទេជឿហ្នឹងហើយកោគឺប្រហែលហ្នឹងហើយខ្ញុំនិយាយទាំងអស់ហ្នឹងខ្ញុំឲ្យយល់សភាវៈអីណាខ្ញុំមិនបានធ្វើចឹងគ្រប់ពេលទេយូរយូរធ្វើម្ដងដែរមិនបានធ្វើគ្រប់ពេលទេខ្ញុំធ្វើយូរយូរម្ដងដែរណាតោះឃើញម៉ោងយើងអត់ងុយដេកទេណាដាក់ទៅសុបាយពេកណាមីយាយតែងតែបាត់បាំងនៅទូនេះអត់អានសភៅសោះឲ្យចាំតែសួរគ្រូគ្រូផ្សេងមកអត់ឯងទៅឆ្លើយទៀតអើយដល់កអញសេះឲ្យអស់ហ្នឹងមកសួរទៀតអត់ដែរមើលសភៅសោះហ្មងមីយាយតែងបាត់បាំងនៅទូដែលមាននៅក្នុងខ្លួនឃើញធ្វើហាក់បីដូចជាមិនមានទូអ្វីចំណែកឯសាធិយៈតែងតែធ្វើហាក់បីដូចជាខ្លួននឹងមានគុណតែដោយពិតទៅគុណនោះมันមាននៅក្នុងខ្លួនឡើយទាំងពីរនោះឯងគឺជាតួមិនត្រង់អវិជ្ជាយល់ទេដែលអង្គធម៌បានដល់អកុសលចិត្តបាទដែលមានតណ្ហាជាប្រធាននេះដោយសារមានតណ្ហាហ្នឹងបានមានមាយានឹងសាធ័យយ៉ាហ្នឹងតន់អត់ទេមើលបងធ្លាប់មានមាយាដាក់បងប្រុសអត់ទេអស់ហើយធ្លាប់អត់ទេធ្លាប់លុយកាប់លុយហ៎មើលឆ្លើយត្រង់មកហើយធ្លាប់ណាធ្លាប់អបាយគាត់ថាស្រឡាញ់យើងណាស់តែពិតគាត់មានកັບយើងកັບលុយនោះទេស្រឡាញ់លុយសោះហ្នឹងចេះតែផស្រឡាញ់លុយបងសោះហ្នឹងចំណាយឯសោវណធរទាំងឡាយវិញកំចាត់បងនៅភៀបវិជវេចាំអាវេនេះមានរទេហ៎មានមានចំមិញតលុបរបស់ខ្ញុំតែអីលើដាក់វិញហ៎ដោយសភាពទៀងត្រង់មិនប្រកបដោយមេយានិងសអធិយៈនោះទេទៀតមើលតែគាត់សង្ស័យគាត់គិតចេះចាំបកកាចោលសោះមួយដល់តែប្រដល់ដល់រោបច្ចុប្បន្ននឹងបន្តថាអាការៈប្រកបចឹងមកខ្ញុំផលអាសភើថ្មីទៅជាខុសអាសភើចាស់ទៅជាត្រូវ
សោះតែមានអ្នកយកទៅរៀនចាលួយលួយកែខ្ញុំឆ្ងល់ឆ្ងល់ថាចុះមកធ្វើឯងនេះអាចចាស់ត្រូវអស់ហើយដល់ពេលអាវើសិនចុងក្រោយទៅខុសវិញមិនប៉ុន្មានដងនេះអាធ្វើហ្នឹងដល់អចំហតាឧបដ្ឋានាមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគីវចរដោយភាពនៃកិរិយាមិនវិជវេទេទៀតទៅមុខទៀតឡើងលើទីកាយចិត្តបដ្ឋានាមានការនឹងចិត្តជាហេតុចិត្តមានយាសាថយបញ្ញនិកាអូខេជាសក្តិត្រូវនៃមានយានសាថយយៈរូបកាយមានអាការៈក៏ទៀងត្រង់ក៏ទៀងត្រង់បានដែរព្រោះកម្លាំងនៃឧជុកតាតោះណាទៀងត្រង់មិនមានន័យត្រង់ឆ្កើតទេទីច្រឡោះអាត្រង់ឆ្កើតមានន័យថាកម្លាំងចេញពីចិត្តសក្តិទាំងអស់ហ្នឹងវាធ្វើយើងមើលអាការៈមកដឹងថាគាត់ហ្នឹងជាមានរូបរាងកាយហ្នឹងទៀងត្រង់អញ្ចឹងណាចាប់ចាប់ហើយចាប់អីគេចាប់សំតោះប៉ណ្ណឹងបានហើយបើអត់មានអីសួរអើយសាយរហូតណាស់នេះណាស់ផ្សេងអត់ហើយផ្សាយចឹងទៅដល់តាំងងាំងបងណាស់សបោយាយយាយពេកអត់ស្អាតមានស្អីស្អាតដូចនេះយាយយាយត្រូវមួយលោកព្រោះអាចចាត់ថាមែនណាស់យាយយាយចូលចិត្តឧបថាលោកអញ្ចឹងចិត្តព្រះគ្រូម្ចាស់គ្រូចង់រុញទៅយាយយាយទៅលោកអស់អើកំងកំងឬក៏អ្នកនៅលាវឬក៏មានស្ទៀវស្ទៀវមកនេះមកអាយុត្រឹមក្រោម30ទេមកនេះទាំងអស់មកមិនរឿងនឹងទេរឿងថាចង់និយាយថានិយាយគាត់ចូលចិត្តលោកយល់ទេដល់ចឹងទៅឲ្យគាត់ទៅមួយលោកទៅវាស្រួលជាងអរពេលមកមួយយើងយើងយកការនិយាយត្រង់ធ្លូចឹងអីទៅគាត់ចាស់បុរាណគាត់ទទួលយកអត់សូវបានទេគាត់ថាលោកគ្រូនិយាយចំអេះចំអាស់អីចឹងទៅណាតែតាមពិតយើងនិយាយនឹងឧទាហរណ៍ឲ្យគាត់ងាយយល់ងាយយល់អត់ទេញោមតោះពុទ្ធេយោខលិតោទោសោពុទ្ធោ